អ្នកដែលកើតក្នុងឆ្នាំទាំងបីនេះលាភសំណាងបានមកដល់ហើយក្នុងឆ្នាំ2022ខាងមុខនេះបើយោងទៅតាមហោរាសាស្ត្រឆ្នាំ2022របស់ជនជាតិចិនបានទស្សន៍ទាយឲ្យដឹងថាសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំទាំងបីនេះនឹងទទួលបានលាភសំណាងខ្លាំងក្នុងឆ្នាំ2022ខាងមុខទី1បុគ្គលដែលកើតក្នុងឆ្នាំឆ្លូវអ្នកដែលកើតក្នុងឆ្នាំឆ្លូវតែងតែជាមនុស្សដែលមានភាពឧស្សាហ៍ព្យាយាមមានធនធានមានការតស៊ូព្យាយាមដើម្បីជីវិតកាន់តែល្អប្រសើរឡើងមិនត្រឹមតែសម្រាប់ខ្លួនឯងប៉ុណ្ណោះទេថែមទាំងសម្រាប់សមាជិកក្រុមគ្រួសាររបស់ពួកគេទៀតផងឈានចូលដល់ឆ្នាំខ្លាឆ្នាំ2022ខាងមុខនេះសម្រាប់អ្នកដែលកើតក្នុងឆ្នាំឆ្លូវនឹងមានលាភសំណាងល្អល្អអ្វីៗដំណើរការទៅមុខដោយរលូនអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវនេះផងដែរតែងតែមានភាពសកម្មនិងប្រឈមមុខខ្ពស់ជាមួយនឹងបញ្ហាទាំងពួងបូកផ្សំជាមួយនឹងដំណោះស្រាយដ៏ល្អប្រសើរទើបជីវិតពួកគេទទួលបានលាភសំណាងនិងការកោតសរសើរពីមនុស្សជុំវិញខ្លួនហើយឆាប់សម្រេចបាននៅមុខតំណែងនិងប្រាក់ខែទៅតាមដែលពួកគេប្រាថ្នាចង់បានលើពីនេះឆ្នាំឆ្លូវនេះក៏នាំមកនូវព័ត៌មាននិងដំណឹងដែលមានប្រយោជន៍ជាច្រើនអំពីអាជីវកម្មពីមិត្តភ័ក្តិរបស់ពួកគេផងដែរហើយចំពោះបុគ្គលដែលកើតនៅក្នុងឆ្នាំឆ្លូវដែលកំពុងមានគម្រោងបើកអាជីវកម្មផ្ទាល់ខ្លួននោះក្នុងឆ្នាំ2022គឺជាឆ្នាំដែលល្អបំផុតសម្រាប់លោកអ្នកហើយទី2បុគ្គលដែលកើតក្នុងឆ្នាំចអ្នកដែលកើតនៅក្នុងឆ្នាំចគឺជាមនុស្សឧស្សាហ៍ព្យាយាមបំផុតជាមនុស្សឆ្លាតចេះបត់បែននិងមានភាពស្មោះត្រង់ប្រកបដោយទំនួលខុសត្រូវខ្ពស់ចំពោះការងារដែលខ្លួនកំពុងធ្វើដូច្នេះហើយពួកគេតែងតែត្រូវបានមនុស្សជុំវិញខ្លួនមានទំនុកចិត្តខ្ពស់និងគោរពស្រឡាញ់ពួកគេជាដើមការខិតខំប្រឹងប្រែងពីមុនរបស់អ្នកដែលកើតក្នុងឆ្នាំចរមែងនឹងទទួលបានផលល្អនៅក្នុងឆ្នាំ2022ខាងមុខនេះពួកគេមិនត្រឹមតែមានឱកាសឈានទៅមុខយ៉ាងឆាប់រហ័សប៉ុណ្ណោះទេដោយឡែកអ្នកដែលកើតក្នុងឆ្នាំចនេះក៏ទទួលបានប្រាក់ចំណូលច្រើនជាប្រាក់រង្វាន់គួរឲ្យចង់បានហើយលុយកាក់ក៏សម្បូរហូរហៀរបុណ្យកុសលនឹងជួយឲ្យមនុស្សដែលកើតក្នុងឆ្នាំនេះសម្រេចគ្រប់កិច្ចការងារទាំងពួងប្រាថ្នាអ្វីក៏បានសម្រេចទាំងលុយកាក់និងសុភមង្គលក្នុងក្រុមគ្រួសារទី3បុគ្គលដែលកើតក្នុងឆ្នាំមមែអ្នកដែលកើតក្នុងឆ្នាំមមែមានចរិតស្លូតបូតរស់រាយរាក់ទាក់តែងតែមានអាកប្បកិរិយាល្អនិងប៉ិនប្រសប់ក្នុងការទំនាក់ទំនងទើបត្រូវបានមនុស្សជាច្រើនស្រឡាញ់រាប់អានគេណាស់ចូលមកដល់ឆ្នាំខ្លាគឺឆ្នាំខាលក្នុងឆ្នាំ2022ខាងមុខនេះនោះទំនាក់ទំនងល្អដែលមនុស្សកើតក្នុងឆ្នាំនេះបានសាងពីមុនមកនឹងនាំមកនូវឱកាសជោគជ័យក្នុងជីវិតការងារនិងប្រាក់ចំណូលវាសនាក៏រឹតតែល្អប្រសើរជីវិតពោពេញទៅដោយសុភមង្គលគឺចាប់ពីឆ្នាំ2022នេះតទៅបាត់លោកនៅនាងប្រិយមិត្តជាទីមេត្រីនេះគឺជាឆ្នាំទាំង3ដែលយោងទៅតាមហោរាសាស្ត្រឆ្នាំ2022របស់ជនជាតិចិនបានទស្សន៍ទាយថាមនុស្សដែលកើតក្នុងឆ្នាំទាំង3នេះគឺជាបុគ្គលដែលមានសំណាងខ្លាំងក្នុងឆ្នាំ2022ខាងមុខនេះក៏ប៉ុន្តែបើទោះបីជាមានការទស្សន៍ទាយបែបនេះយ៉ាងណាក៏ដោយនេះគ្រាន់តែជាការលើកឡើងដោយដកស្រង់ចេញពីក្បួនហោរាសាស្ត្ររបស់ជនជាតិចិនតែប៉ុណ្ណោះលាភសំណាងជោគជ័យឬការទទួលបានលទ្ធផលល្អៗក្នុងជីវិតប្រចាំថ្ងៃរបស់លោកអ្នកនោះគឺអាស្រ័យទៅលើការខិតខំប្រឹងប្រែងនិងកិត្តខំតស៊ូព្យាយាមរបស់អ្នកទាំងអស់គ្នារៀងៗខ្លួនតែប៉ុណ្ណោះអរគុណចំពោះការទស្សនាវីដេអូមួយនេះរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត